ជំរាបសួរនិងស្វាគមន៍ប្រិយមិត្តក្នុងកម្មវិធីចម្អិនអាហារជាមួយនឹងពួកយើងក្នុងសប្តាហ៍នេះយើងនឹងលើកយកពីរបៀបនៃការចម្អិនផាត់ថៃឬក៏អាចហៅបានថាគុយទាវផាត់ថៃចង់ដឹងថាពីវិធីចម្អិនក៏ដូចជាគ្រឿងផ្សំរបស់ផាត់ថៃមានអ្វីខ្លះសូមអញ្ជើញប្រិយមិត្តទាំងអស់គ្នាតាមដានទស្សនាដូចតទៅគ្រឿងផ្សំសម្រាប់ធ្វើទឹកគ្រឿងរួមមានអំពិលទុំម្ទេសក្រៀមខ្ទឹមសខ្ទឹមក្រហមប្រេងឆាអំបិលម្ទេសកំប៉ុងទឹកត្រីស្ករត្នោតនិងទឹកគ្រឿងផ្សំសម្រាប់ឆារួមមានស្ករត្នោតសណ្តែកដីលីងតាំងឆាយប្រេងខ្យងបង្គាក្រៀមប្រេងឆាខ្ទឹមសខ្ទឹមក្រហមបង្គាស្រស់សណ្តែកបណ្ដុះស្លឹកកញ្ឆាយតៅហ៊ូស្ងួតគុយទាវសម្រាប់គ្រឿងផ្សំនិងបន្លែដែលយើងយកមកប្រើបន្ទាប់ពីយើងឆារួចរួមមានគល់កញ្ឆាយសណ្តែកបណ្ដុះក្រូចឆ្មានិងម្ទេសជ្រក់ជំហានដំបូងយើងត្រូវយកគុយទាវមកត្រាំទឹកមុនគេហើយសម្រាប់គុយទាវម៉ាក Double Kirin យើងត្រូវការរយៈពេលពី15ទៅ20នាទីត្រាំជាមួយនឹងទឹកត្រជាក់ឬក៏ពី3ទៅ5នាទីត្រាំជាមួយនឹងទឹកក្តៅឆ្លៀតពេលនេះយើងនឹងយកតៅហ៊ូស្ងួតមកហាន់ជាចំណិតជ្រុងតូចៗចំពោះតៅហ៊ូស្ងួតនេះប្រិយមិត្តអាចស្វែងរកនៅតាមបណ្ដាផ្សារទំនើបធំៗក្នុងរាជធានីភ្នំពេញរបស់យើងចំពោះស្លឹកកញ្ឆាយប្រិយមិត្តត្រូវយកវាមកហាន់ជាចំណិតវែងៗដែលមានប្រវែងប្រហែលជា5ទៅ6សង់ទីម៉ែត្រសូមបញ្ជាក់ដល់ប្រិយមិត្តផងដែរថាវិធីនៃការចម្អិនគុយទាវផាត់ថៃយើងបែងចែកជា2ដំណាក់កាលគឺទី1យើងត្រូវធ្វើទឹកគ្រឿងសម្រាប់យកទៅឆាជាមួយនឹងគុយទាវហើយនិងដំណាក់កាលទី2គឺជាដំណាក់កាលឆាគុយទាវផាត់ថៃសម្រាប់ការធ្វើទឹកគ្រឿងដំបូងគេយើងត្រូវយកទឹកមកដាំឲ្យពុះសិនបន្ទាប់មកយើងនឹងយកអំពិលទុំមកជ្រុំជាមួយនឹងទឹកដែលកំពុងតែពុះនោះរហូតដល់វាចេញជាវិជាតិសព្វបន្ទាប់មកយើងចម្រោះយកតែទឹកមកប្រើតែប៉ុណ្ណោះបន្តមកទៀតយើងនឹងយកខ្ទឹមសខ្ទឹមក្រហមនិងម្ទេសក្រៀមមកកិនលាយបញ្ចូលគ្នាសម្រាប់ម្ទេសក្រៀមយើងត្រូវយកវាមកត្រាំជាមួយទឹកឲ្យវារីកសិនទើបអាចយកមកកិនបានសម្រាប់ប្រិយមិត្តដែលពុំមានម៉ាស៊ីនកិនប្រិយមិត្តអាចយកវាមកចិញ្ច្រាំជំនួសក៏បានបន្ទាប់ពីយើងបានត្រៀមនៅគ្រឿងផ្សំរួចរាល់អស់ហើយយើងនឹងចាប់ផ្ដើមធ្វើទឹកគ្រឿងដំបូងយើងត្រូវយកឆ្នាំងមកដាក់កម្ដៅឲ្យក្ដៅបន្ទាប់មកយើងដាក់ប្រេងឆាចូលដាក់បញ្ចូលនៅគ្រឿងដែលយើងបានកិនរួចបន្តមកទៀតគឺម្ទេសកំប៉ុងសម្រាប់ប្រិយមិត្តដែលចង់បានរសជាតិហឹរបន្ថែមដាក់បន្ថែមជាមួយនឹងស្ករត្នោតបន្តមកទៀតគឺទឹកអំពិលដែលយើងបានចម្រោះរួចដាក់បន្ថែមជាមួយនឹងអំបិលបន្ទាប់មកទឹកត្រីកូរឲ្យសព្វដើម្បីឲ្យទឹកគ្រឿងបានលាយបញ្ចូលគ្នាសព្វល្អបន្ទាប់មកយើងនឹងចាំរហូតដល់ទឹកគ្រឿងពុះជាការស្រេចអូខេឥឡូវនេះគឺយើងឈានមកដល់ដំណាក់កាលទី2គឺជាដំណាក់កាលឆាគុយទាវផាត់ថៃអញ្ចឹងដំបូងយើងត្រូវយកខ្ទះមកកម្ដៅឲ្យក្ដៅបន្តិចសិនបន្ទាប់មកយើងនឹងដាក់ប្រេងឆាចូលនិងយកខ្ទឹមសនិងខ្ទឹមក្រហមមកលីងរហូតដល់វារាងក្រៀមបន្តិច
បន្តមកទៀតយើងនឹងដាក់បង្គាចូលប្រេងខ្យងម្សៅស៊ុបស្ករត្នោតបង្គាក្រៀមនិងសណ្តែកដីលីងតាំងឆាយបន្ទាប់ពីបង្គាឆ្អិនហើយយើងនឹងគៀបយកបង្គាចេញសិនមុននឹងបន្តឆាជាមួយនឹងគុយទាវព្រោះថាយើងមិនចង់ឲ្យសាច់បង្គាមានលក្ខណៈស្វិតខ្លាំងនៅពេលដែលយើងឆាយូរពេកបន្តមកទៀតគឺតៅហ៊ូស្ងួតសម្រាប់គុយទាវនៅក្នុងថ្ងៃនេះចុងភៅនៃកម្មវិធីចម្អិនអាហារជាមួយនឹងពួកយើងបានជ្រើសរើសយកគុយទាវម៉ាក Double Kirin ព្រោះថាគុយទាវនេះមានសរសៃស្វិតល្អងាយស្រួលក្នុងពេលឆាហើយថែមទាំងមានរសជាតិឆ្ងាញ់ទៀតផងប្រិយមិត្តទាំងអស់គ្នាអាចស្វែងរកនៅគុយទាវម៉ាក Double Kirin នេះនៅតាមបណ្ដាផ្សារនិងតូបលក់ទំនិញនានាក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបន្ទាប់ពីយើងឆាគុយទាវបានសព្វល្អហើយយើងនឹងដាក់ស្លឹកកញ្ឆាយចូលបន្ទាប់មកគឺបង្គាដែលយើងបានចម្អិនរួចបន្ទាប់មកពងទាឬក៏ពងមាន់2គ្រាប់បន្ទាប់ពីយើងឆាសព្វហើយយើងនឹងដាក់សណ្តែកបណ្ដុះនៅក្រោយគេឆាម្ដងទៀតរហូតដល់សណ្តែកបណ្ដុះបានចូលសព្វជាមួយនឹងគុយទាវជាការរួចរាល់បាទឥឡូវនេះគុយទាវផាត់ថៃរបស់យើងបានរួចរាល់ហើយសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានឹងឆ្លៀតពេលវេលាដើម្បីសាកល្បងធ្វើនៅគុយទាវផាត់ថៃនេះអរគុណចំពោះការតាមដានទស្សនាពីដើមរហូតដល់ចប់ជួបគ្នានៅក្នុងវគ្គក្រោយសូមអរគុណនិងសូមជម្រាបលា